ពីខែ1គឺគាត់ 15 ដែរចំពោះខាងបងវិញបានស្នើសុំមកទៅខាងគាត់វិញក្នុងញ៉ាត់នេះគឺពួកខ្ញុំពន្លឺឲ្យមានការឆាប់ឡើងសាវនាការពួកអីបងឯងមក 22 ក៏ដឹកគាត់យកមកពេទ្យបែកចិត្តថតសួរទៅវិញហើយម្សិលមិញថានឹងយកគាត់មកពេទ្យបែកដងទៀតតែបែកចិត្តអត់យកមកវិញអញ្ចឹងអ្វីដែលពួកខ្ញុំប្រួយបារម្ភគឺបញ្ហាយុតិធម៌របស់គាត់ហើយស្ត្រីប្រាំបីនាក់ដែលកំពុងតែធ្វើកតកម្មអរហានឹងគាត់បានមានសុខភាពកាន់តែខ្សោយទៅខ្សោយទៅមានស្ត្រីមួយចំនួនគាត់ងើបគាត់មានអាការៈវិលងើបវិលអញ្ចឹងបញ្ហាសុខភាពគាត់កាន់តែដងដាទៅប្រឈមមុខនឹងការបាត់បង់ជីវិតជួយខាងស្លាតត